ប្រាសាទចៅសាយទេវតាប្រាសាទចៅសាយទេវតាត្រូវបានស្ថាបនាឡើងនៅចុងសតវត្សរ៍ទី11ដល់ដើមសតវត្សរ៍ទី12ដោយស្នាព្រះហស្តព្រះបាទសូរ្យវរ្ម័នទី2នៅក្នុងរចនាបថអង្គរវត្តប្រាសាទនេះឧទ្ទិសថ្វាយចំពោះព្រហ្មញ្ញសាសនាប្រាសាទចៅសាយទេវតាមានទីតាំងស្ថិតនៅខាងកើតទ្វារជ័យនៃក្រុងអង្គរធំឈោមគ្នាជាមួយនឹងប្រាសាទធម្មនុនប្រាសាទចៅសាយទេវតាមានរូបរាងតូចច្រឡឹងមានចម្លាក់ក្បូរក្បាច់ល្អវិចិត្ររស់រវើកបែរមុខទៅទិសខាងកើតសំដៅទៅស្ទឹងសៀមរាបប្រាសាទនេះមានស្រះចំនួន2និងគូទឹកព័ទ្ធជុំវិញប៉ុន្តែបច្ចុប្បន្ននេះស្រះនិងគូទឹករីងស្ងួតស្ទើរគ្មានរូបរាងដែលជំនួសដោយដើមឈើតូចធំជាច្រើនដុះនៅក្នុងនោះបើតាមសិលាចារឹកនៅនឹងទួលកណ្ដាលនៃប្រាសាទបេងមាលាប្រាប់ថាប្រាសាទនេះកសាងក្នុងពេលជាមួយគ្នានឹងប្រាសាទបេងមាលាហើយនឹងប្រាសាទបន្ទាយសំរ៉ែប្រាសាទនេះប្រកបដោយគោបរៈ4និងបណ្ណាល័យ2ដែលបង្ហាញឲ្យឃើញនៅសំណល់នៃផ្ទាំងចម្លាក់ជាច្រើនគរនៅជុំវិញប្រាសាទនោះចំពោះការហៅឈ្មោះប្រាសាទចៅសាយទេវតាមិនមានប្រភពណាមួយច្បាស់លាស់នោះទេតែបើតាមការសន្និដ្ឋានរបស់អ្នកស្រុកប្រាសាទនេះអាចពាក់ព័ន្ធទៅនឹងព្រះបាទសូរ្យវរ្ម័នទី2ដែលទ្រង់មានស្រីស្នំជាជនជាតិចិនហើយមានបុត្រមួយអង្គឈ្មោះថាចៅសាយហើយនៅពេលដែលបុត្រនោះធំឡើងក៏ក្លាយទៅជាមេទ័ពដ៏មានស្នាដៃម្នាក់ក្នុងការធ្វើសឹកសង្គ្រាមហេតុនេះហើយបានជាអ្នកស្រុកហៅប្រាសាទនេះថាប្រាសាទចៅសាយទេវតាប៉ុន្តែរហូតមកដល់សព្វថ្ងៃនេះអ្នកស្រុកហៅឈ្មោះប្រាសាទនេះត្រឹមតែចៅសាយប៉ុណ្ណោះមិនមានពាក្យទេវតានៅខាងចុងទេដោយសារនេះជាទម្លាប់របស់ខ្មែរដែលច្រើនតែហៅឈ្មោះខ្លីៗប្រាសាទនេះត្រូវបានជួសជុលដោយស្ថាប័នរដ្ឋាភិបាលចិនសម្រាប់ការអភិរក្សអង្គរដែលហៅកាត់ថា CSA ចាប់ពីឆ្នាំ1998ហើយបញ្ចប់នៅឆ្នាំ2008មុនពេលជួសជុលប្រាសាទនេះមានសភាពខូចខាតជាច្រើនទោះជាទួកណ្ដាលនិងទួខាងកើតមានស្ថានភាពនៅល្អក៏ដោយប៉ុន្តែដំបូលនិងទួផ្សេងៗបានបាក់បែកស្ទើរតែទាំងអស់ជើងចម្លាក់និងជញ្ជាំងមួយចំនួនត្រេតនិងខុសពីកន្លែងដើមអ្នកជំនាញបារាំងបានជួសជុលទួខាងលិចក្នុងទសវត្សរ៍ឆ្នាំ1950ប៉ុន្តែជើងចម្លាក់នៅកន្លែងផ្សេងទៀតខូចខាតតិចឬច្រើនដោយអន្លើវិធីសាស្ត្រក្នុងការជួសជុលនិងអភិរក្សដែល CSA យកមកប្រើរួមមានការប្រម៉ែប្រមូលនិងរៀបថ្មដែលនៅរប៉ាត់រប៉ាយឡើងវិញរៀបចំជួសជុលជើងចម្លាក់និងយកទៅដាក់តាមកន្លែងដើមរៀបចំប្រព័ន្ធបង្ហូរទឹកជួសជុលសំណង់ប្រាសាទពង្រឹងរចនាសម្ព័ន្ធស្ថាបត្យកម្មជួសជុលនិងថែទាំថ្មដែលខូចខាតនិងថ្មដែលល្អផ្សេងៗទៀតនៅពេលដែលជួសជុលស្ថាប័ន CSA បានយកថ្មដែលនៅរប៉ាត់រប៉ាយមកដាក់នៅកន្លែងដើមវិញបានចំនួនជាង3000ដុំការងារអភិរក្សនេះបានចំណាយពេលជិតមួយទសវត្សរ៍ការខូចខាតនិងគ្រោះថ្នាក់នៅលើប្រាសាទចៅសាយទេវតាត្រូវបានដោះស្រាយទាំងស្រុងថ្មដែលបាក់ធ្លាក់រៀបចំចូលកន្លែងដើមចំណាយថ្មខ្លះទៀតក៏ត្រូវបានជួសជុលនិងពង្រឹងឡើងវិញឲ្យមានសភាពដូចដើមទៅតាមរចនាបថលក្ខណៈស្ថាបត្យកម្មរចនាសម្ព័ន្ធសម្ភារៈសំណង់និងបច្ចេកទេសសាងសង់ថ្វីត្បិតប្រាសាទនេះស្ថិតនៅក្បែរប្រាសាទធំធំជាច្រើនតែហាក់ដូចជាស្ងប់ស្ងាត់ណាស់ព្រោះមិនសូវមានទេសចរចាប់អារម្មណ៍ច្រើនដោយប្រាសាទអង្គរវត្តប្រាសាទបាយ័នប្រាសាទតាព្រំឡោយការកត់សម្គាល់របស់ភ្នាក់ងារទេសចរប្រចាំប្រាសាទចៅសាយទេវតានិងប្រាសាទធម្មនុនបានបញ្ជាក់ថាភ្ញៀវទេសចរដែលចូលមកមើលប្រាសាទទាំងពីរនេះភាគច្រើនគឺជាជនជាតិចិនព្រោះប្រាសាទនេះតូចហើយភ្ញៀវខ្លះមានរយៈពេលខ្លីក្នុងការទស្សនាទើបពួកគេចាប់អារម្មណ៍តែប្រាសាទធំធំតែប៉ុណ្ណោះសូមអរគុណសម្រាប់ការតាមដានរបស់ប្រិយមិត្តជួបគ្នានៅវីដេអូក្រោយ